ជនហោះចម្បាំងដល់ទន្លេរបស់រុស្ស៊ីសុស35ត្រូវគ្រប់មីស៊ីលប៉ាត្រីយ៉ូតរបស់សហរដ្ឋអាមេរិកជំនួយឲ្យអ៊ុយក្រែនបាញ់ទម្លាក់គណៈអធិភាគចក K52រងការបាញ់ទម្លាក់សារព័ត៌មាន National Interest បានធ្វើសេចក្តីរាយការណ៍ដោយវិភាគអំពីយន្តហត្ថចម្បាំងរបស់រុស្ស៊ីទំនើបចុងក្រោយនៅសម័យក្រោយសង្គ្រាមត្រជាក់ដែលរុស្ស៊ីធ្វើទំនើបកម្មចេញពីយន្តហត្ថរបស់សម័យសហភាពសូវៀតនោះងាយបាញ់ទម្លាក់ដោយប្រព័ន្ធការពារដែនអាកាសប៉ាត្រីយ៉ូតជំនួយទៅឲ្យអ៊ុយក្រែន National Interest បានដឹងថាចុងក្រោយទៀតនេះយន្តហត្ថ Su-35 ជាយន្តហត្ថទំនើបបំផុតផងដែររបស់រុស្ស៊ីត្រូវបានបាញ់ទម្លាក់ដោយប្រព័ន្ធការពារដែនអាកាសរបស់អ៊ុយក្រែនគឺប៉ាត្រីយ៉ូតជំនួយរបស់សហរដ្ឋអាមេរិកជំនួយរបស់អាល្លឺម៉ង់ប្រទេសហូឡង់ទៅឲ្យអ៊ុយក្រែនដោយ National Interest អះអាងថា Su-35មួយគ្រឿងចុងក្រោយដែលត្រូវបានប៉ាត្រីយ៉ូតបាញ់ទម្លាក់នោះវាមិនបាច់ចាំហោះនៅលើលំហអាកាសនៃប្រទេសអ៊ុយក្រែននោះទេគឺវាត្រូវបាញ់ទម្លាក់ទៅបីតែនៅលើលំហអាកាសនៃប្រទេសរុស្ស៊ីក៏ប៉ាត្រីយ៉ូតអាចបាញ់ទម្លាក់បានផងដែរឲ្យតែចូលក្នុងប្រព័ន្ធរ៉ាដារបស់ប៉ាត្រីយ៉ូតនោះ National Interest បានឲ្យដឹងថាយន្តហោះទំនើប Su-35 រហូតដល់ Su-57 គឺរុស្ស៊ីពិបាកក្នុងការហោះហើរយន្តហោះនោះវាប្រហែលផ្ទាល់ពីលើអាកាសនៃលំហអាកាសប្រទេសអ៊ុយក្រែនដោយរុស្ស៊ីព្យាយាមបើកការវាយប្រហារបាញ់ពីលំហអាកាសនៃប្រទេសរុស្ស៊ីគឺក្រោយពីប្រព័ន្ធការពារដែនអាកាសប៉ាត្រីយ៉ូតនេះបាញ់ទម្លាក់យន្តហោះចម្បាំងរបស់រុស្ស៊ីអស់ប្រមាណជាជាង40គ្រឿងនៅពេលដែលប៉ាត្រីយ៉ូតទៅដល់ដៃអ៊ុយក្រែនកាលពីពាក់កណ្ដាលឆ្នាំ2023 National Interest បានបញ្ជាក់ថាយន្តហោះប្រភេទ Su-35 Su-57 រហូតដល់យន្តហោះទម្លាក់គ្រាប់បែកTu-22 Tu-95 ក៏ប៉ាត្រីយ៉ូតបាញ់ទម្លាក់ផងដែរ National Interest អះអាងថា Su-35 នេះវាជាប្រភេទយន្តហោះទំនើបរបស់រុស្ស៊ីជាមួយនឹង Su-57 ផងដែរនេះត្រូវបានប៉ាត្រីយ៉ូតបាញ់ទម្លាក់អស់7គ្រឿងហើយ National Interest បញ្ជាក់ថាឥឡូវនេះរុស្ស៊ីពិបាកក្នុងការបើកហោះហើរវាយប្រហារផ្ទាល់ដោយបាញ់មីស៊ីលចេញពីយន្តហោះដោយយន្តហោះភាគច្រើនហោះនៅលើលំហអាកាសរុស្ស៊ីទើបបើកការវាយប្រហារដោយបាញ់មីស៊ីលចូលទៅទឹកដីអ៊ុយក្រែនហើយមីស៊ីលបំពាក់ឲ្យយន្តហោះនោះគឺច្រើនតែមីស៊ីលបាលីស្ទិកទៀតផងមានរហូតដល់មីស៊ីលល្បឿនលឿនជាសម្លេងទៀតផងក្នុងស្ថានភាពនេះសេចក្តីរាយការណ៍មួយទៀតរបស់បណ្ដាញសារព័ត៌មានអ៊ុយក្រែនបានដឹងថាអធិភាគចក្ររបស់រុស្ស៊ីមួយគ្រឿងទៀតក៏ត្រូវបានបាញ់ទម្លាក់ផងដែរកាលពីប្រមាណថ្ងៃមុននេះនៅសមរភូមិភាគខាងកើតប្រទេសរុស្ស៊ីបាត់បង់យន្តហោះចម្បាំងចាប់តាំងពីរុស្ស៊ីលើកទ័ពលុកលុយប្រទេសអ៊ុយក្រែននៅថ្ងៃទី24កុម្ភៈឆ្នាំ2022មកនោះគឺបាត់បង់ប្រមាណជា357គ្រឿងហើយធ្លាក់អធិភាគចក្រប្រមាណជា326គ្រឿងតែយ៉ាងណាក៏ដោយមហាអំណាចនេះមានយន្តហោះចម្បាំងរហូតដល់ទៅជា4200គ្រឿងជាមួយគ្រានេះអាល្លឺម៉ង់នៅវិញក៏បានប្រកាសបើកសិទ្ធឲ្យទ័ពអ៊ុយក្រែនអស់ប្រព័ន្ធប៉ាត្រីយ៉ូតជំនួយរបស់អាល្លឺម៉ង់នោះបើកការវាយប្រហារដោយបាញ់លើគោលដៅជាច្រើននៃយន្តហោះចម្បាំងរបស់រុស្ស៊ីទូបីនៅលើលំហអាកាសនៃប្រទេសរុស្ស៊ីក៏ដោយនោះនៅទីបំផុតរដ្ឋាភិបាលអាល្លឺម៉ង់បានបើកភ្លើងឃីវទលំទលាយកាន់តែខ្លាំងទៅដល់កងទ័ពអ៊ុយក្រែនឲ្យប្រើប្រាស់សិទ្ធការពារខ្លួនរត់ដល់បើកសិទ្ធឲ្យកងទ័ពអ៊ុយក្រែនបាញ់ទម្លាក់យន្តហោះចម្បាំងរបស់រុស្ស៊ីបើទោះជាយន្តហោះរបស់រុស្ស៊ីនោះវាស្ថិតនៅលើលំហអាកាសរបស់រុស្ស៊ីក៏ដោយមានបញ្ជាការកងទ័ពអាល្លឺម៉ង់អធិបតី Christian Froditz បានអះអាងថាលក្ខខណ្ឌនៃសង្គ្រាមមិនអាចរឹតបន្តឹងបានឡើយព្រោះច្បាប់សង្គ្រាមបើគេឈ្លានពានគឺត្រូវតែឆ្លើយតបចំពោះការឈ្លានពានរបស់ប្រទេសនោះអធិបតីរូបនេះបានបញ្ជាក់ថាលទ្ធភាពរបស់អ៊ុយក្រែននៅពេលនេះអាចមានហើយនៅការប្រើប្រាស់អាវុធទាំងឡាយរបស់ពួកបច្ចឹមប្រទេសដែលរាប់ទាំងអាវុធរបស់អាល្លឺម៉ង់ផងដែរវាយប្រហារចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីហើយថាមិនថាឡើយអាវុធធម្មតានោះទេសូម្បីតែមីស៊ីលប៉ាត្រីយ៉ូតក៏អាចបាញ់ទម្លាក់យន្តហោះរបស់រុស្ស៊ីបានដែរបើទោះជាយន្តហោះនោះវាហោះនៅលើលំហអាកាសនៃប្រទេសរុស្ស៊ីក៏ដោយនោះមេតបអាល្លឺម៉ង់រូបនេះបានបញ្ជាក់ថាការពិតវាមិនមែនរំលោភច្បាប់សង្គ្រាមអ្វីនោះទេវាជាសិទ្ធិការពារខ្លួនព្រោះថាភាគីណាក៏ដោយឲ្យតែមានលទ្ធភាពនិងសមត្ថភាពគឺអាចកាប់ទិចភាគីម្ខាងទៀតថ្លែងក្នុងបទសម្ភាសន៍មួយជាមួយនឹងបណ្ដាញសារព័ត៌មាន AOD អាដាមសណៃអាល្លឺម៉ង់រូបនេះបានបង្ហាញថាសក្តានុពលនៃប្រព័ន្ធការពារដែនអាកាសប៉ាត្រីយ៉ូតជំនួយរបស់អាល្លឺម៉ង់ទៅឲ្យអ៊ុយក្រែនហើយអ៊ុយក្រែនឥឡូវនេះបើតាមដំណឹងមកថាបានអស់ប្រព័ន្ធមីស៊ីប៉ាត្រីយ៉ូតនេះទៅដាក់ពង្រាយនៅក្នុងតំបន់មួយនៃតំបន់ខាគីវភាគខាងជើងប្រទេសវាក្បែរនឹងព្រំដែននៃប្រទេសរុស្ស៊ីទៅហើយនេះលោកថាប្រព័ន្ធមីស៊ីលនេះវាមិនត្រឹមតែបាញ់ទម្លាក់គ្រាប់មីស៊ីលទីគឺវាងាយបាញ់ទម្លាក់យន្តហោះចម្បាំងទៀតផងឲ្យតែវាចូលដែនរ៉ាដារបស់វានោះលោកលើកទឹកចិត្តឲ្យអ៊ុយក្រែនបាញ់ប្រហារយន្តហោះចម្បាំងរបស់រុស្ស៊ីបើទោះជានៅលំហអាកាសនៃប្រទេសរុស្ស៊ីក៏ដោយនេះព្រោះថាចង់មិនចង់យន្តហោះចម្បាំងនោះវានឹងហោះបើកការវាយប្រហារមកលើទឹកដីនៃប្រ
ទេសអ៊ុយក្រែនហើយដូច្នេះគេត្រូវបាញ់ទម្លាក់វាឲ្យបានជាមុនជាមួយគ្រាននេះបណ្ដាញសាយព័ត៌មានអាល្លឺម៉ង់នេះបានបញ្ជាក់ថាកំភ្លើងធំរបស់អាល្លឺម៉ង់ដែលផ្ដោតទៅឲ្យអ៊ុយក្រែនក៏មានសិទ្ធិក្នុងការបាញ់ចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីផងដែរព្រោះថាអ្វីក៏ដោយក៏អាចឆ្លើយតបផងដែរបើអ៊ុយក្រែនជាជនរងគ្រោះនៃសង្គ្រាមឈ្លានពានរបស់រុស្ស៊ីទៅឲ្យនេះការថ្លែងបញ្ជាក់របស់មេតបអាល្លឺម៉ង់រូបនេះក៏ធ្វើឡើងនៅពេលដែរអធិការបដីអាល្លឺម៉ង់ Holoskun បានអនុញ្ញាតជាទូទៅក្នុងឋានៈជាមេរងនាំអាល្លឺម៉ង់បើកសិទ្ធិឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរបស់អាល្លឺម៉ង់បាញ់ប្រហារចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីជាពិសេសគឺនៅតំបន់ខាគីវភាគខាងជើងប្រទេសដែលរុស្ស៊ីកំពុងបង្កើនការវាយយកទីក្រុងដ៏ធំទី2របស់អ៊ុយក្រែននេះអធិការបដីអាល្លឺម៉ង់យល់ព្រមបើកភ្លើងឃីវឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរបស់អាល្លឺម៉ង់បាញ់ចូលខាងក្នុងនៃទឹកដីរុស្ស៊ីនេះក៏កើតឡើងទន្ទឹមពេលដែរសហរដ្ឋអាមេរិកក៏បានបើកភ្លើងឃីវឲ្យទ័ពអ៊ុយក្រែនប្រើប្រាស់អាវុធរបស់អាមេរិកបាញ់ចូលទៅខាងក្នុងទឹកដីរុស្ស៊ីផងដែរទន្ទឹមនឹងនេះអ៊ុយក្រែនមានសិទ្ធិផងទៀតបើលទ្ធភាពផ្ដល់ឲ្យនោះគឺអ៊ុយក្រែនអាចរុលចូលខាងក្នុងទឹកដីរុស្ស៊ីបានផងដែរបើត្រូវដេញទ័ពរុស្ស៊ីឲ្យចាក់ចេញពីដែនដីអ៊ុយក្រែននេះមកដល់ពេលនេះក្រុមប្រចាំប្រទេសកាន់តែមានចំនួនច្រើនហើយបើកភ្លើងឃីវឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរបស់ពួកគេវាយប្រហារចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីប្រទេសអង់គ្លេសមុនគេទាំងអស់ដែលបើកភ្លើងឃីវឲ្យអ៊ុយក្រែនប្រើអាវុធរបស់អង់គ្លេសបាញ់ចូលខាងក្នុងនៃទឹកដីរុស្ស៊ីបើទោះជាអាវុធប្រភេទណាក៏ដោយរបស់អង់គ្លេសគឺអ៊ុយក្រែនត្រូវតែមានសិទ្ធិនិយាយឆ្លើយតបនឹងច្បាប់សង្គ្រាមអន្តរជាតិទៀតផងភ្លាមៗបន្ទាប់ពីអង់គ្លេសបារាំងក៏យល់ព្រមឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរបស់បារាំងបាញ់ចូលទៅខាងក្នុងទឹកដីរុស្ស៊ីឲ្យតែមានឱកាសក្នុងការប្រើប្រាស់អាវុធទាំងនោះប្រទេសស៊ុយអែតក៏បានប្រកាសឲ្យសិទ្ធិទៅអ៊ុយក្រែនដូចគ្នាផងដែរប្រទេសជាច្រើនទៀតជាពិសេសគឺប្រទេសនៅអឺរ៉ុបខាងកើតដែលផ្ដល់អាវុធទៅឲ្យអ៊ុយក្រែនសិតតែផ្ដល់ភ្លើងឃីវឲ្យអ៊ុយក្រែនបើកការវាយប្រហារដោយអាវុធរបស់ពួកប្រចាំប្រទេសនឹង NATO លើទឹកដីនៃប្រទេសរុស្ស៊ីអគ្គលេខាធិការយោធា NATO Jens Stoltenberg ទទូចទៀតថាបើមិនផ្ដល់សិទ្ធិឲ្យអ៊ុយក្រែនវាយប្រហារចូលខាងក្នុងទឹកដីរុស្ស៊ីវាមានតែឲ្យជនរងគ្រោះត្រូវគេជន់កតែប៉ុណ្ណោះលោកទទូចថាវាដល់ពេលហើយដែរប្រទេសទាំងអស់ផ្ដល់អាវុធទៅឲ្យអ៊ុយក្រែនត្រូវតែបើកផ្លូវឲ្យអ៊ុយក្រែនប្រសិទ្ធការពារខ្លួនលោក Jens Stoltenberg ថ្លែងថាវាគ្មានខុសច្បាប់សង្គ្រាមនោះទេអ្វីដែលអ៊ុយក្រែនអាចធ្វើបានគឺធ្វើដើម្បីការពារទឹកដីរបស់ខ្លួនការពារអាយុជីវិតរបស់ប្រជាជនរបស់ខ្លួនលោក Jens Stoltenberg ថ្លែងថារុស្ស៊ីបើកការវាយប្រហារដោយបាញ់គ្រាប់មីស៊ីលស្រូចចូលខាងក្នុងនៃទឹកដីអ៊ុយក្រែនរាប់រយគ្រាប់ក្នុងមួយថ្ងៃមួយថ្ងៃរុស្ស៊ីមិនដែលគិតថាតើបាញ់ប្រហារបាញ់ចំគោលដៅនៃជនស៊ីវិលក៏រុស្ស៊ីបាញ់ផងដែរមន្ទីរពេទ្យសាលារៀនក៏គ្រាប់មីស៊ីលបាញ់ត្រូវផងដែររឿងអីដែលអ៊ុយក្រែនមិនមានសិទ្ធិការពារខ្លួនដែលសូមជម្រាបថាមកដល់ពេលនេះប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀរ ហ្សេឡែនស្គីនៅតែទទូចសុំដល់ពួកបញ្ចប្រទេសដល់ប្រព័ន្ធការពារដែនអាកាសបាតុយុទ្ធនេះមកឲ្យអ៊ុយក្រែនថែមទៀតលោកហ្សេឡែនស្គីចង់បានប្រព័ន្ធការពារដែនអាកាសបាតុយុទ្ធចំនួន7គ្រឿងថែមទៀតសម្រាប់យកទៅប្រយុទ្ធនៅលើទីប្រយុទ្ធផ្ទាល់នៅសមរភូមិភាគខាងកើតភាគខាងជើងនិងភាគខាងត្បូងប្រទេសបច្ចុប្បន្ននេះអ៊ុយក្រែនមានប្រព័ន្ធការពារដែនអាកាសបាតុយុទ្ធជាអាវុធផលិតនៅសហរដ្ឋអាមេរិកនេះមានចំនួន7គ្រឿងអាល្លឺម៉ង់បានបញ្ជូន1គ្រឿងបន្ថែមទៀតហើយឆាប់នេះប្រទេសអេស្ប៉ាញប្រទេសរូម៉ានីនិងបញ្ជូនប្រព័ន្ធវិស័យបាតុយុទ្ធនេះទៅឲ្យអ៊ុយក្រែនផងដែរនៅថ្ងៃពុធសប្តាហ៍នេះអនុរដ្ឋមន្ត្រីទី1នៃក្រសួងការបរទេសអ៊ុយក្រែនបានទៅបំពេញទស្សនកិច្ចនៅប្រទេសចិនហើយដែលបានទទួលអញ្ជើញបញ្ជូននៅគណៈប្រតិភូដើម្បីទៅចូលរួមកិច្ចប្រជុំកំពូលមួយស្តីពីសន្តិភាពនៅអ៊ុយក្រែនដែលក្រុងរៀបចំឡើងនៅប្រទេសស្វីសនៅក្នុងខែមិថុនានេះកាលពីថ្ងៃពុធសប្តាហ៍នេះអនុរដ្ឋមន្ត្រីទី1នៃក្រសួងការបរទេសអ៊ុយក្រែនបានមកបំពេញទស្សនកិច្ចនៅប្រទេសចិនហើយបានទទួលអញ្ជើញបញ្ជូនគណៈប្រតិភូទៅចូលរួមកិច្ចប្រជុំកំពូលមួយស្តីពីសន្តិភាពអ៊ុយក្រែនដែលក្រុងរៀបចំឡើងនៅឯប្រទេសស្វីសក្នុងខែនេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នាថ្ងៃព្រហស្បតិ៍ទី6ខែមិថុនាឆ្នាំ2024រុស្ស៊ីដែលជាភាគីចំនួនផ្ទាល់ក្នុងសង្គ្រាមអ៊ុយក្រែនមិនត្រូវបានអញ្ជើញឲ្យចូលរួមកិច្ចប្រជុំសន្តិភាពថ្ងៃទី15ដល់ថ្ងៃទី16ខែមិថុនាឡើយចំណែកទីក្រុងប៉េកាំងវិញមកទល់ពេលនេះបាននិយាយថាខ្លួននឹងមិនចូលរួមទេបន្ទាប់ពីបានលើកឡើងថាទោះតែរុស្ស៊ីនិងអ៊ុយក្រែនមានវត្តមានដូចគ្នាទើបកិច្ចប្រជុំសន្តិភាពណាមួយអាចមានឱកាសផ្ដល់ជាលទ្ធផលផ្លាស់ប្ដូរបានក្រោយជំនួបនៅទីក្រុងប៉េកាំងរវាងអនុរដ្ឋមន្ត្រីទី1នៃក្រសួងការបរទេសអ៊ុយក្រែនលោកអែនទ្រីស៊ីបេហានិងអនុរដ្ឋមន្ត្រីការបរទេសចិនលោកសាន់វ៉ៃដងក្រសួងការបរទេសអ៊ុយក្រែនបាននិយាយដូចនេះថាភាគីអ៊ុយក្រែនបានបង្ហាញក្តីសង្ឃឹមថាការចូលរួមរបស់ចិនក្នុងព្រឹត្តិការណ៍កិច្ចប្រជុំសន្តិភាពនៅប្រទេសស្វីសនឹងអាចបំរើជាឱកាសល្អមួយដើម្បីបង្កើតការចូលរួមចំណែកដាក់ស្ដែងឆ្ពោះទៅរកសន្តិភាពដែលយូរអង្វែងនិងយុត្តិធម៌នៅអ៊ុយក្រែនយ៉ាងណាមិញក្នុងសេចក្តីថ្លែងការណ៍ស្ដីពីជំនួបរបស់លោកស៊ីបេហាជាមួយលោកសាន់ក្រសួងការបរទេសចិនបានលើកឡើងអំពីការទទូចស្នើឲ្យទីក្រុងប៉េកាំង
ចូលរួមកិច្ចប្រជុំសន្តិភាពឡើយបើតាមការអះអាងកន្លងមករបស់ទីក្រុងគៀវប្រទេសនិងស្ថាប័នជាង100បានទទួលយកការអញ្ជើញឲ្យចូលរួមក៏បញ្ជាក់ថាខាងទីក្រុងមូស្គូផ្ទាល់ធ្លាប់បាននិយាយចំអកលើគំនិតនៃការរៀបចំកិច្ចប្រជុំសន្តិភាពមួយដែលគ្មានការចូលរួមរបស់ខ្លួនថាជារឿងឥតប្រយោជន៍ខណៈអ៊ុយក្រែនបានចោទប្រកាន់លើទីក្រុងមូស្គូអំពីការព្យាយាមបង្កភាពរាំងស្ទះដល់កិច្ចប្រជុំនេះពេលថ្មីៗនេះក្រោយទីក្រុងប៉េកាំងបង្ហាញថាប្រធានាធិបតីចិនលោកស៊ីជីនពីងនឹងមិនបានទៅចូលរួមកិច្ចប្រជុំសន្តិភាពនៅស្វីសប្រធានាធិបតីអ៊ុយក្រែនក៏បានចោទប្រកាន់លើចិនផងដែរថាកំពុងព្យាយាមប្រឹងប្រែងដាក់សម្ពាធលើប្រទេសដទៃមិនឲ្យទៅចូលរួមដូចគ្នាជាការចោទប្រកាន់ដែលចិនបានចេញមុខបដិសេធ